ើធ្វើបែបណាទើបអាចជៀសពីជំងឺផ្ដាសាយសប្តាហ៍នេះមានមនុស្សភាគច្រើនកំពុងតែប្រឈមមុខនឹងជំងឺផ្ដាសាយដោយសារតែអាកាសធាតុប្រែប្រួលមិនទៀងទាត់អ្នកគួរតែរក្សាទម្លាប់រស់នៅឲ្យបានល្អដោយមិនគួរតែទៅចូលគេងនៅយប់ជ្រៅនោះទេម្យ៉ាងទៀតអ្នកគួរតែបើកបង្អួចដើម្បីឲ្យខ្យល់ចេញចូលទើបអ្នកអាចស្រូបយកខ្យល់អាកាសបរិសុទ្ធបានជាពិសេសអ្នកគួរតែហាត់ប្រាណជារៀងរាល់ថ្ងៃព្រោះការហាត់ប្រាណនេះនឹងធ្វើឲ្យអ្នកមានសុខភាពរឹងមាំដែលជំងឺទាំងឡាយមិនងាយកើតឡើងលើខ្លួនរបស់អ្នកឡើយក្រៅពីនេះអ្នកគួរតែញ៉ាំទឹកបន្លែនិងផ្លែឈើឲ្យបានច្រើនទើបអាចរក្សាវីតាមីនក្នុងខ្លួនរបស់អ្នកបានគ្រប់គ្រាន់អ្នកគួរតែជៀសកុំទៅកន្លែងដែលមានមនុស្សច្រើនឲ្យសោះទើបអ្នកមិនងាយឆ្លងមេរោគដាសាយពីអ្នកទាំងនោះប៉ុន្តែបើអ្នកត្រូវតែដាច់ខាតអ្នកគួរតែពាក់ម៉ាស្កដើម្បីការពារមេរោគមិនឲ្យឆ្លងមេរោគចូលរាងកាយរបស់អ្នកចុងក្រោយអ្នកគួរតែរក្សាអនាម័យឲ្យបានល្អដោយលាងដៃឲ្យបានច្រើនទើបមេរោគមិនចូលក្នុងរាងកាយរបស់អ្នក